អ្នកជំនាញជាទីមេត្រីខណៈពេលនេះសហរដ្ឋអាមេរិកកំពុងស្វែងរកសិទ្ធិប្រើប្រាស់មូលដ្ឋានយោធាបន្ថែមទៀតនៅហ្វីលីពីនក្រោមកិច្ចព្រមព្រៀងការពិជាតិរវាងប្រទេសទាំងពីរនេះក៏នឹងទៅតាមការជប់ផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន IEP នៅថ្ងៃព្រហស្បតិ៍ទី14ខែកញ្ញាឆ្នាំ2023 មេបញ្ជាការនៃបញ្ជាការដ្ឋានយោធាអាមេរិកប្រចាំតំបន់ Indo-Pacific នៅថ្ងៃប្រហស្សនេះបាននិយាយថាសហរដ្ឋអាមេរិកអាចនឹងព្យាយាមស្វែងរកសិត្តប្រារព្ធមូលដ្ឋានយោធាបន្ថែមទៀតនៅប្រទេសហ្វីលីពីនក្រំកិច្ចព្រមព្រៀងក ავ វិជាតិរវាងប្រទេសទាំងពីរនេះបាទតាមការចិញ្ចឹមសារដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃប្រហស្សទី14ខែកញ្ញាឆ្នាំ2023នៅក្នុងឆ្នាំនេះហ្វីលីពីនបានបង្កើនចំនួនមូលដ្ឋានយោធា បាក់លួនដាយកងតពអាមេរិកមានសិទ្ធិប្រើប្រាស់ពី5កន្លែងឡើងដល់9កន្លែងវាគឺជាសកម្មភាពដែលត្រូវគេមើលឃើញថាមានកោដៅដើម្បីទប់ស្កាត់ការកាន់ឡាំងអាយតិពលរបស់ប្រទេសចិននៅក្នុងតំបន់គណៈទីក្រុងបេកាំងចាត់តុកវាថាជាធ្ងើបង្កហេតុហើយអាចបង្កើនភាពតានតឹងនាយឧត្តមនាយវាអាមេរិកលោកចនអាក្វីលីណូបាននិយាយថារុកលោកនិងលោកក្រ ومي អូប្រណឺដែលជាប្រមុខយោធាហ្វីលីពីន ទៅតាមពិភិសាគ្នាថែមទៀតស្ដីពីការបង្កើនចំនួនមូលដ្ឋានយោធានៅប្រទេសហ្វីលីពីនដែលកងទ័ពអាមេរិកមានសິດប្រើប្រាស់នៅក្រោមកិច្ចព្រមព្រៀងកាពីចិត EDCA លោក Aquilino បានលើកឡើងថាហ ிருக்க លោកអ៊ឺនិងលោក Brownner បានផ្ដោតអនុសាសន៍ទៅកាន់ថ្នាក់លើរឹងរងខ្លួនដើម្បីពិចារណាលឺសិតប្រើប្រាស់មូលដ្ឋានយោធាបន្ថែមប៉ុន្តែលោកបានសង្កត់ធ្ងន់ថាការធ្វើប្រតិបត្តិការរបស់យោធាអាមេរិកនៅក្នុងប្រទេសអាស៊ានមួយនេះគឺក្រុមការអញ្ជើញរបស់ភេកីហ្វីលីពីនផ្ទាល់គូមិនចេះថាភាពចិត្តនេះឡើងវិញនៃដំណាក់ទំនងការពីជាតិរវាងអាមេរិកនិងហ្វីលីពីនបានបង្កឲ្យចិនកើតមានក្តីបារម្ភថាទីក្រុងវ៉ាស៊ីនតោនតាមប៉ុតផ្ដោតលើបញ្ហាក តែប៉ុណ្ណោះក្នុងកិច្ចប្រឹងប្រែងបង្កើនវត្ថុមានយុទ្ធាធិការរបស់ខ្លួននៅក្នុងតំបន់រីអៃអាមេរិកបានអេសអេមានបំណងពង្រឹងសមប៉ុនភាពដែលដងមមរួយសពនិងជួយបង្កើនសមត្ថភាពកាពីជាតិរបស់ប្រទេសហ្វីលីពីន